កម្រិតឃើញអីប្រាប់នឹងបានអូម៉ាថាគាត់ឃើញពាក្យកុំព្យូទ័រគាត់ប្រាប់ពាក្យកុំគាត់ថាឲ្យគាត់អាចប្រាប់យើងបានអត់អឃើញលេខ2026ឃើញហើយប្រាប់យើងបានអត់អាហ្នឹងស្ថិតនៅក្នុងកម្រិតមួយយើងអត់ចែកមួយខ្ទង់ពីរខ្ទង់ឬក៏បីខ្ទង់ទេអញ្ចឹងខ្លឹមសារភីថមហ្នឹងយើងយកខ្លឹមសារមេរៀនពីថ្នាក់ទី1ដល់ថ្នាក់ទី3អត់ថ្នាក់ទី4ទី5ទី6ណាសូមបញ្ជាក់ណាយើងយកខ្លឹមសារថ្នាក់ទី1ទី2ទី3យកមករៀបធ្វើជាខ្លឹមសារជំនួយសិស្សរៀនយឺត គ្រប់កម្រិត លោកខ្លំ ទី3ទីដល់សំតោទី4យើងជួយពីទី3រហូតដល់ទី6ថ្នាក់ទី1ទី2យើងយក EGL និង EGM អត់សំតោ EGR និង EGM មកជួយគាត់ ផ្សេងទៀតអានោះផ្សេង បាទអាហ្នឹងគោលការណ៍គេណែនាំអញ្ចឹង ចា៎ បាទប៉ុន្តែយើងអត់បានធ្វើជាជាសក្តីព្រៀងអីបានច្បាស់លាស់ហើយយើងគ្រោងនឹងចេញបាទសារទាំងខ្មែរនិងគណិតវិទ្យាដើម្បីយកមកជួយសិស្សកំពុងតែអង្គុយរៀនថ្នាក់ទី3ទី4ទី5និងទី6ដែលគាត់មិនទាន់រៀនមិនទាន់មានសមត្ថភាពគ្រប់គ្រាន់អង្គុយរៀននៅក្នុងថ្នាក់របស់គាត់បាទយើងហៅថាគាត់ខ្សោយបាទអញ្ចឹងយើងត្រូវការជួយគាត់ ប៉ុន្តែជួយហ្នឹងអត់យកខ្លឹមសារខាងទី4ទី5ទៅជួយទេយើងយកអាខ្លឹមសារមូលដ្ឋាននេះមកជួយគាត់។